ើណាចាមើបើកភ្នែកគ្រប់ភ្នែកមើលគ្រប់កន្លែងចានេះណាបើកភ្នែកមើលគ្រប់កន្លែងហើយខ្ញុំប្រហែលខ្ញុំបើកឲ្យមើលទៀតណាមកសែបងប្អូនសែឲ្យវាខាញ់ថ្ងៃនេះដាក់ជួយម៉ាយហ្មងអញជួយយ៉ាក់ហ្មងវាស្លាប់តន់ហំនេះអញដើរទិញមែនណាយល់ទេអញអត់មានដូចគេព្រោះភ្លើបវិញភ្លើនេះយល់ទេដើរលេងប្រទេសគេដើរសបភីងដើរអញ្ចឹងមកគេហៅថាដើរយល់អត់កុំខ្វល់ឲ្យតែយើងមានលុយទិញខ្លះមិនមានសមត្ថភាពទិញទេមានតែទិញក៏បូបកូពីមែនតែមកមីងហ៎លុយហ៎ចាលុយហ៎ហឺយោមិនមែនគ្រាន់តែអួតអួតថាខ្ញុំអួតទេយល់ទេខ្ញុំទិញមែនចាខ្ញុំទិញណាខ្ញុំទិញងាប់ហើយដើរទិញហ្នឹងមិនធម្មតាទេប្រាប់ទៅហើយមែនចិត្តមែនចិត្តតែញ៉ៃមីខ្លះអូយប្រេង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 អត់មានឃើញទេចាអត់មានឃើញទេណាណែសភៅមកទៀតនេះចាចំពោះវ៉ាន់តាហ្នឹងនេះសភៅគេដាក់ឲ្យមើលទៀតវាត្រូវស្អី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 នេះយើងមិនចេះអាននេះព្រោះវាភាសាបារាំងចាចង់មើលថាខ្ញុំទិញអីខ្លះហើយសែឲ្យវាបានឃើញបងប្អូនសែឲ្យបានឃើញណាឲ្យបានឃើញបើកភ្នែកបើកនេះមកចាបើកភ្នែកមកណាកុំឲ្យចិត្តថាខ្ញុំហ្នឹងចិត្តតែញ៉ៃមកនេះណាគ្រប់យ៉ាងជារបស់អូនគ្រប់យ៉ាងជាក្តីសុខរបស់អូន you know គ្រប់យ៉ាងនេះគឺជាក្តីសុខរបស់ខ្ញុំចាតិចទៀតទៅទៀតហើយចាព្រោះអានេះបានតែពួកអឺ LV ចាបានតែ LV ឯងឆាណែលបានតែ1ឯងអញ្ចឹងតិចទៀតទៅមើលឆាណែលទៀតហមម៉េះទៀតយល់ចាអត់មានចិត្តទៅអួតអួតដូចគេបងអូនចាកុំប្រើភាសាហ្នឹងណាកុំប្រើភាសាសំខាន់អ្នកណាក៏ចង់មានក្តីសុខអញ្ចឹងដែរត្រូវអត់អ្នកណាមិនចង់មានក្តីសុខអញ្ចឹងណាបើកឲ្យមើលទាំងអស់បងប្អូនខ្ញុំបើកឲ្យមើលទាំងអស់ចាកុំឲ្យថាអីមីនេះដាក់សបអត់ចេះហេអត់ចេះក៏ហក់បោកប្រាស់អ្នកណាត្រូវចាំអង្គុយបងប្អូននៅ LV ថ្ងៃទី1គេផ្សេងគេចូលតាមលេខរៀងមែនទេក្រាន់តែគេឃើញខ្ញុំនេះមុខនេះដល់ថ្នាក់នៅខាង LV នៅប្រាំងគេឲ្យចូល VIP គេស្រឡឹងមុខខ្ញុំគ្រប់គ្នាយល់ទេដោយសារអ្វីងាប់ហើយអង្គុយចុចទូរស័ព្ទណាយកមកកោរើដាក់យល់ទេអានឹងហើយជាក្តីសុខមានលុយទិញយល់ទេមិនចិត្តអួតទេហើយក៏មិនមែនចង់យកមកអួតអ្នកណាដែរប៉ុន្តែចង់ឲ្យមីអ្នកទៅខ្ញុំមីអ្នកនិយាយពីខ្ញុំណាបងប្អូនមកខេនេះចាអធិស្ឋានពេលដែលខ្ញុំនិយាយលុបលុបមិនមែនខ្ញុំចង់យកអវ៉ាន់ទាំងអស់នោះអួតតែនេះជាក្តីសុខរបស់ខ្ញុំជាក្តីសុខរបស់មនុស្សស្រីស្រីណាមិនចង់បានត្រូវទេស្រីណាមិនចង់បានចាហើយខ្ញុំចង់និយាយថាខ្ញុំមានសមត្ថភាពទិញរបស់សុតមិនមែនរបស់កូពីចាហើយក៏មិនមែនមិនធ្លាប់ប្រើរបស់កូពីធ្លាប់ប្រើតែពេលឥឡូវនេះលែងប្រើហើយប្រើតែរបស់ស៊ីននេះយល់អត់ប្រើតែរបស់ស៊ីនតែអញ្ចឹងបងប្អូនទាំងអស់គ្នាស្ដាប់ខ្ញុំអត់មាននិយាយបងប្អូនខ្ញុំនិយាយពីបុគ្គលបុគ្គលដែលវានិយាយពីខ្ញុំថាខ្ញុំអួតខ្ញុំអត់អួតទេខ្ញុំទិញមកចាថ្ងៃគ្រាន់តែអស់វិញទេបងប្អូនមកចាមកថងមកថងមានប្រមាណណាមួយស្បៅមានប្រមាណចាហើយខ្ញុំបើកឲ្យមើលថាតើខ
ាមួយឯងមែនទេអត់ចូលចិត្តកុហកអ្នកណាអត់ចូលចិត្តសំងាយជាមួយអ្នកណាអត់ចូលចិត្តអួតជាមួយអ្នកណាប៉ុន្តែខឹងចំពោះមនុស្សដែលថាខ្ញុំនឹងអួតបើខ្ញុំអួតណាខ្ញុំយកគ្រឿងពេជ្រខ្ញុំដាក់ឲ្យមុខឲ្យហ្មងចាបើទូដៃគេមើលហ្មងអាហ្នឹងមិនគេហៅថាអួតគ្រាន់តែខ្ញុំដើរលេងក្រៅប្រទេសខ្ញុំទិញសម្ភារៈក្តីសុខរបស់ខ្ញុំហេតុអីខ្ញុំប្រហែលជារឿងរបស់ខ្ញុំហេតុអីអ្នកឯងចូលមកទើខ្ញុំចាស្រីណាអ្នកណាក្រុមគ្រួសារណាមិនចង់បានសេចក្តីសុខយើងដើរក្រៅប្រទេសស្រុកនេះគឺស្រុកសបោកបោសិនសិនយល់ទេអញ្ចឹងគេមកក្រៅប្រទេសគេចំណាយលុយ40000ក្តីសុខរបស់គេគេមានសមត្ថភាពកុំដើរទើគេមីកអូនសួរថាមីកអូនឯងមានសមត្ថភាពអត់ចាស្រីណាមិនចង់បានក្តីសុខអញ្ចឹងទៅហ៎គ្រាន់តែវ៉ាន់តា2ហើយវ៉ាន់តាខ្ញុំចង់យកទៀតគេខ្ញុំខំឲ្យយកឃើញទេឃើញស្អាតទេហើយរបស់ស្រីមិនបោះកូពីទេចាដឹងដឹងបងស្រីច្បាស់ដោយដើរទិញជាមួយបងស្រីចាប្អូនក៏ដឹងព្រោះគាត់ធ្លាប់ដែរគាត់ដឹងថាអូខ្ញុំអត់ចេះញ៉ៃញ៉ៃលេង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 ហើយខ្ញុំអត់មានចង់អួតបងប្អូនណាខ្ញុំបាក់ឲ្យមើលគ្រប់អូហ៊ុយសំណាប់ចិត្តហើយមើលយកអាកាបូតស្ពីណូផងកាបូតយកម្ដងប្រាប់អាហើយណាចាយកណាគ្រាន់តែខ្សែដៃពាក់លេងក៏រាប់ពាន់ដុល្លារដែរចាអាហ្នឹងចាសួរតែស៊ីនមិនស៊ីនសុទ្ធសុទ្ធណានេះបើគ្រប់ពេកណាមិនមែនចង់ទេបងប្អូនប៉ុន្តែពេកខ្លះចង់ដាក់ដែរមនុស្សវាចាំងវាចាំតែចំណាយជ្រៃអាហ្នឹងហើយដែលគេហៅថាមនុស្សស្រីបំពេញក្តីសុខណាណែខ្សែក្បាត់នេះយល់ទេអឺណាត្រូវចាំមួយម៉ាត់សៀវមៃអត់ប្រើរបស់កូពីទេដំណាក់កាលហ្នឹងណាដំណាក់កាលបច្ចុប្បន្នលើអត់ប្រើកូពីទេខ្ញុំចង់ហក់ហើយខ្ញុំថាខ្ញុំអួតខ្ញុំអត់អួតទេក្តីសុខរបស់ខ្ញុំយល់ទេក្តីសុខរបស់ខ្ញុំចាមនុស្សស្រីណាមិនចង់មានក្តីសុខអញ្ចឹងដើរទីរបស់សុបសុបអញ្ចឹងហ៎នេះខ្សែដៃប៉ុណ្ណឹងមួយប្រមាណទេនេះចាអាហ្នឹងណាអឺមើលអាហើយឲ្យមើលអ៊ីហ៊ីលោកឲ្យលោកណែឲ្យមើលណែឲ្យមើលខ្សែដៃអឺមើលមិនអូនណែមើលមើលអស់ចាមើលអស់ណែមើលអស់មែននៅអូសៃអូឡាំពិកទេយល់ទេមនុស្សខ្ញុំខ្ញុំថាទិញខ្ញុំទិញមែនមែនគ្រាន់តែទៅក៏ថតសំងាយសំងាយនៅក្នុងកន្លែងគេហើយប្រហុសហើយអឺនឹងបោះអាណាមែនទេសំដីខ្ញុំអត់ចេះកុហកបងប្អូនទេមែនយកលុយបងប្អូនមកទិញទេយល់ទេអួតបងប្អូនបានអីមកវិញយល់អត់បានស្អីមកវិញហេបានអីមកវិញខ្ញុំសួរអត់ចេះអត់អត់ជួយចិត្តអ្វីមិនការពុតនេះយល់ទេអ្វីមិនការពុតអត់ជួយចិត្តខ្ញុំជួយចិត្តអីអាហ្នឹងឯងក្តីសុខរបស់ខ្ញុំយល់អត់បងប្អូនអាហ្នឹងហើយក្តីសុខរបស់ខ្ញុំខ្ញុំហត់ខ្ញុំរស់លុយពេលដែលបានលុយខ្ញុំយកមកបំពេញក្តីសុខខ្លួនខ្ញុំចាក្តីសុខរបស់ខ្ញុំខ្ញុំទិញម្ដងប្រហែលណាម៉ានគូបើជើងទិញម្ដង3 4 5គូចាក្តីសុខរបស់ខ្ញុំចាក្តីសុខមនុស្សស្រីអ្នកណាមិនចង់បានងាប់ហើយព្រមសុខប្រហែលយើងយកមក4 10ម៉ឺនទិញតាសบายចិត្តយល់ទេសบายចិត្តព្រោះលុយងាប់ទេក្តត់អាយយ៉ាងច្រើនគេយក100ដុល្លារទៅទិញក្រាក់សែនអត់អាយទេប៉ៅនៅទន់នៅខ្លួនប៉ុណ្ណឹងធ្វើខ្លួនបានយល់ទេអើយអាណាមិនស្រឡាញ់លុយហត់ព្រួយព្រោះលុយពេលដែលបានលុយយកមកទៅអីបំពេញក្តីសុខចំណង់ចំណូលចិត្តខ្លួនឯងយល់ទេហ្នឹងអល់វីទិញអត់អស់ហើយនេះឥឡូវកំពុងទៅទៀតហ
ងល្ងាចធុញជួយម៉ាយហីណាអីខ្ញុំធ្វើម្ហូបឲ្យញ៉ាំឆ្ងាញ់ឆ្ងាញ់ចិត្តចង់នៅហងថាមិនទៅស្អីបាត់អស់រលីងហ្មងណាហើយថ្ងៃហ្នឹងឆាណែលទៀតមីកអូនមែនទេមែនធម្មតាទេប្រាប់ឲ្យហើយណាប្រាប់ឲ្យហើយអត់ចេះបោកអ្នកណាទេចាមើលមីកអូនហើយមិនមែនសបកទៅទេខ្ញុំមកបង្ហាញយល់ទេមិនមែនទេហើយសួរស្រីណាខ្លះមិនចង់បានស្រីណាខ្លះមិនចង់មានក្តីសុខស្រីណាខ្លះមិនចង់ដើរសុខភីងចឹងត្រូវទេបងប្អូនត្រូវអត់ហើយកូនតើម៉េចហើយគ្រាន់តែឥឡូវខ្ញុំសួរបងប្អូនអាម៉ាក់ចាខ្ញុំសួរបងប្អូនណាខ្ញុំសួរថាអញ្ចេះបង្កើត Facebook ធ្វើអីណាបង្កើត Facebook ពេលណាដែលយើងមានកន្លែងស្អាតស្អាតយើងទិញអីវ៉ាន់បានយើងថតផុសយើងឲ្យធម្មតាជាក្តីសុខរបស់យើងធ្វើហេចោះហេតុអីបានថាខ្ញុំអួតហាខ្ញុំសួរអត់ចេះទេបងប្អូនអត់ចេះហេយល់ទេអត់ចេះហេណែទិញឲ្យម៉ាក់ខ្ញុំទៀតណែមិនត្រូវមកទិញខ្លួនឯងទេទិញម៉ាក់ខ្ញុំទិញអីណែអានឹងហើយគេហៅថាក្តីសុខមនុស្សស្រីណាចង់បានដែរស្រីណាមិនចង់បានលោកអើយលោកយល់ទេស្រីណាមិនចង់បានសេបងប្អូនគេបានឃើញនេះបងម៉ាក់ខ្ញុំអ่ะអឺជាង4000អឺរ៉ូ4000ជាងដអឺរ៉ូស្មើនឹងប្រហែល75000ដុល្លារនេះ75000និង5000ទេណែអានងហើយក្តីសុខយល់ទេគេចេះបង្រៀនគេចេះប្រើជីវិតគេឲ្យមានន័យណែហៅលុយហត់ប្រាប់ហើយអើបើថាអត់លុយគេលោវាអត់លុយហើយបើនឹកគេមានលុយគេចេះប្រើជីវិតគេយល់អត់គេប្រើជីវិតគេឲ្យមានន័យចាខ្ញុំអត់មានដេកចាំហើយពេលដែលងាប់ទៅបានគេអុចធូកឲ្យគេសែនឲ្យអត់មានអីទេលោកអើយលោកចាអត់មានទេណាអត់ទេក្តីសុខរបស់ខ្ញុំចាក្តីសុខរបស់ខ្ញុំខ្ញុំអត់ទេលោកអើយចាណែណែជូតទេនេះនេះជូតទេនេះទុកកាន់ទៅស៊ីការគេរាប់ពាន់ដុល្លារដែរណាចារាប់ពាន់ដុល្លារដែរបើអូនសំឡាញ់ចឹងគុំមិនច្នៃបងបងប្រហែលជារឿងមកបងហើយបងមិនមែនជាប្រហែលអូយមែននេះទៅហាងគេគ្រាន់តែថតកាន់ផុសកាន់ផុសវាគ្មានតែទិញទេសុំទោសសុំទោសយល់ទេចាអានឹងសំខាន់ក្តីសុខបេះដូងរបស់យើងអូនត្រូវហើយហៅលុយហត់ព្រួយអីមើលទៀតហៅលុយហត់ព្រួយអូនចាអីមើលទៀតមែនចិត្តតែញ៉ៃយល់ទេអានេះហេម៉ូដែលគេបង្កាន់មានតែមួយឯបើឲ្យប្រាក់ទៀតណាមានតែមួយទេនេះមករត់ទិញមកបើមានខ្ញុំភ្នោឲ្យម៉ូដែលគេកាន់មុខតួអូនម៉ូដែលមាន11ឯចាអើអើវិធំតែខ្ញុំចូលតំងជួរហ្នឹងណាខ្ញុំចូលទៅមើលទៀតអត់មានទេគេអត់មានទេម៉ូដែល2ហ្នឹងណាអឺជួយអូនហើយជួយយកកាបូបឲ្យលើតុកឲ្យតិចមើលស្ពាអីឲ្យក្មួយនេះមើលណា2ហើយយកហើយយកហ្មងអត់មានទេណាប្រេនប៉ណ្ណាក៏ដោយសំខាន់ក្តីសុខរបស់ខ្ញុំខ្ញុំស្រឡាញ់ប្រហែលខ្ញុំយកដែរណានេះចាអាហ្នឹងសិនហ្នឹងម៉ូដែលចង់បានហ្នឹងមីងម៉ាក់មីងខ្ញុំផ្ញើទិញក៏អត់មានដែរមានតែមួយមួយទេចាមានតែមួយមួយទេណាមានតែមួយមួយទេបើអត់មានអីណាមកអួតអីណាអត់ខុសរបៀបដែរគ្រាន់តែនិយាយភាសាតែអូយខ្ញុំប្រើតែរបស់ស៊ីនស៊ីនប្រេនប្រេនស្អាតហើយហៅកន្លែងណាមានទេចាំមិនត្រូវធ្វើទៀតឲ្យធំជាងនឹងតិចសំណុកឲ្យដាក់កាបូបដាក់ស្បែកជើងដាក់អាវក្តីសុខខ្ញុំខ្ញុំមិនបាច់ធ្វើទៅអួតណាទេយល់ទេសមត្ថភាពខ្ញុំក្តីសុខរបស់ខ្ញុំអើយហ៊ីមីកអូនហើយមីកអូនធ្វើឲ្យស្អាតកុំឲ្យថាអូយមីងនេះវាចិត្តតែនិយាយវាចិត្តតែកុហកបោកប្រាស់អត់ចេះកុហកបោកប្រាស់ណាស់ណាយល់ទេអត់ចេះកុហកបោកប្រាស់ណាស់ណាមកហេ
្រីណាមិនចង់បានលោកអើយខ្ញុំជឿថាវាធ្វើអត់បានអ្នកខ្ញុំវាច្នៃខ្ញុំណែអានេះក៏ជាង1000 2000ដុល្លារអប់អរ៉ូទេនេះណាឲ្យមើលនេះយល់ទេមើលបើភ្នែកមើលខ្ញុំអត់មានពេលឥឡូវខ្ញុំដើរ shopping យល់ហើយមើលហើយនៅអ្នកនៅប្រាំងដឹងហើយកុំថាខ្ញុំនេះឥឡូវសួរអ្នកនៅប្រាំងទៅតម្លៃចឹងអត់ណែណែឲ្យមើលមីកអូនណែឈុតយល់ទេឈុតនេះចាឈុតណែបងប្អូននេះឈុតចាឈុតណែឈុតទិញចឹងហ្មងយល់ទេចា3 4000 2នោះ4000ដុល្លារប្រើផុយអត់ខ្វល់ទេទុកបេតាស៊ីកាគេកម្មវិធីគ្រូកំណត់អីគេយល់អត់ចាសួរធ្វើបានដូចខ្ញុំហ៎អ្នកធ្វើបានពីខ្ញុំហ៎អូយលោកអើយលោកស្រីណាមិនចង់បានស្រីណាមិនចង់ជួបណាសួរធ្វើបានពីខ្ញុំហ៎កុំមកនិយាយភាសាណាណាកុំនិយាយភាសាអញ្ចឹងមែនចិត្តអូយមាត់នេះឯងខ្ញុំចិត្តនិយាយពេកណាឲ្យមើលចែឲ្យមើលណានេះនេះយល់ទេមែនចិត្តថតសងាយថតសងាយយល់អត់ហើយអីមើលទៀតតាអុយហីខ្វល់អីលោកអើយ4 100,000 ដុល្លារដាក់ចាយមកថាចាយអត់តែ5 60,000ណាឥឡូវចូល4 100,000ដុល្លារអត់ខ្វល់ទេយល់ទេសំខាន់ក្តីសុខខ្ញុំខ្ញុំរលួយខ្ញុំហត់ព្រោះអីព្រោះយកលួយបំពេញក្តីសុខខ្លួនខ្ញុំចាហើយបើខ្ញុំបំពេញក្តីសុខខ្ញុំអានេះទៅខ្ញុំអត់ខ្វល់ទេចាខ្ញុំអត់ខ្វល់ទេក្តីសុខមនុស្សស្រីណាក៏ចង់បានដូចខ្ញុំដែរលោកអើយលោកខ្ញុំជឿអញ្ចឹងណាចាខ្ញុំដើររស់ដើររស់ណាឃើញទេនេះឃើញទេស្អាតទេហ៎អាដែរចា2000ដុល្លារណាគ្រាន់តែទុកកម្មទៅកម្មវិធីការខួបកំណើតអីទេណាសំណប់ឯដងខ្ញុំបច្ចេកណាមែនមែនគ្រាន់តែកាន់ផតអូមាននេះអួតអឺវាគ្មានទេវាគ្មានស្បែកណាទិញទេសុំតោះមីកអូនសុំតោះអត់ចេះហេច្រើនណាហើយអត់អស់ហេហត់ហេចាណាអានឹងហើយនៅច្រើនទៀតអត់អស់ហេចាចាំខ្ញុំដាក់ទុំគ្នាប្រហោះឲ្យមើលហ្មងមានប៉ុន្មានម៉ូតលើកមួយថ្ងៃបងល្ងាចទៀតមកគ្រប់អស់ព្រោះឥឡូវដល់ម៉ោងទៅសារដៅណាស់ខ្ញុំប្រាប់ក្តៅជួយម៉ាយក្តៅហើយយល់ទេចាក្តៅជួយម៉ាយក្តៅហើយហើយកុំនិយាយភាសាមួយថាអូអឺភាសាមួយថាអូអឺអត់នេះលើកហើយហ៎កុំនិយាយភាសាថាអូយមាននេះអួតអត់ទេពេលខ្លះត្រូវអួតដែរអួតសេចក្តីសុខយល់ទេសេចក្តីសុខបង្កើត Facebook ទៅអីឥឡូវខ្ញុំសួរបងប្អូនបង្កើតក្តី Facebook ទៅអីបង្កើតមកសម្រាប់ផកក្តីសុខរបស់យើងណាអឺកន្លែងទេសភាពស្អាតស្អាតមែនទេបងប្អូនពេញដល់ឆ្នាំជោគ VIP ហ៎ខ្មែរយល់ទេងាប់ហើយអត់អោមកិត្តិយសទេខ្មែរយើងណាខ្មែរយើងមានតម្លៃយើងត្រូវសប្បាយចិត្តខ្ញុំលើកកិត្តិយសខ្មែរយើងណាខ្ញុំមកដល់ប្រទេសបារាំងតែខ្ញុំចូលកន្លែង LV ខ្ញុំចូល VIP អត់ត្រូវជួយអត់ត្រងជួយយល់ទេ VIP ចូលផ្លុកចាអានឹងឲ្យខ្មែរយើងមានតម្លៃយល់ទេចាខ្ញុំប្រាប់កុំចេះតែច្នែនកុំចេះតែថាចាខ្ញុំលើកកិត្តិយសខ្មែរយើងរាប់ម៉ឺនរាប់លាននេះមែនខ្មែរយើងអត់លុយទេយល់ទេខ្មែរយើងមានតម្លៃខ្មែរយើងអត់អន់ទេយល់ទេកុំល្ងងពេកមានល្ងងมันបានប្រែកុំมันបានគេឲ្យទៅជួយជោគជួយចាស់កុំយកជើងរៀតទឹកយល់អត់យេមែនខ្មែរយើងអន់ណាបងប្អូនងល់ទៅបរទេសហ៎ទៅទិញហ៎មួយហ៎ណែទៀបអង្អែ
សៀមអែណាមកបានមួយអើតែចំពោះខ្ញុំណាកដោះឆ្លាញ់ណាអានេះកំពុងកាន់នៅម៉ាលីកាំងមុខឯនេះគេដាក់ជំរួមុខឯខ្ញុំទិញច្រើនខ្ញុំថាត្រូវយកខ្ញុំខ្ញុំឆ្លាញ់គេយកមកឲ្យគេយកមកឲ្យណាហើយឲ្យទៅនៅអ្នកណាដែលគាត់នៅនឹងឲ្យគាត់ទៅសួរមានអត់ខ្ញុំអត់និយាយលេងទេទៅសួរចុះថាអូកលុងមិននឹងអួតច្រកខ្ញុំអត់ចិត្តអួតទេខ្ញុំនិយាយឲ្យជាការពិតខ្ញុំនិយាយឲ្យជាការពិតយល់ទេអត់ហើយខ្មែរយើងមានអន់អីត្រូវអត់ចាអើយអូនហើយអូនចាយើងអត់មានទៅសុំគេទេអូនយល់ទេខ្មែរយើងខ្ញុំចូល VIP ចាចូលលើកទី1ខ្ញុំទិញឲ្យជាង 20,000 ខ្ញុំថាឲ្យជាង 20,000 អស់ 30,000 ជាងថ្ងៃលើកទី2ឲ្យជាង 10,000 ទៀតឲ្យចូលហ្មងចាឲ្យចូលហ្មងអានេះហ៎ខ្ញុំប្រាប់គេដាក់នៅក្នុងទូគេណាអត់មានលក់នៅក្រៅទេណាខ្ញុំថាខ្ញុំស្រឡាញ់យកឲ្យខ្ញុំបានអត់គេយកឲ្យខ្ញុំខ្ញុំកាន់តើ LV មួយទៀត LV ខ្ញុំកាន់នេះគេថាលុយគេស្មានខ្ញុំប្រើ copy ទៅគេបើកមើលគេថាព្រោះអីនៅខាងគេអត់មានណាចាគេបើកមើលគេថា good លុយគេសុំខ្ញុំថតទៀតនេះ LV ធំអត់មានលុយឯងភ្នែកមើលយល់ទេគ្រាន់តែគេឃើញប៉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 មេការគេហ្នឹងណាគេយកតែរបស់ណាពិសេសពិសេសមានតែមួយមួយឲ្យហ្មងមានតែមួយមួយឲ្យហ្មងយល់ទេមិនមែនចិត្តកាន់កាន់ទេនេះស្បែកជើងមិនគូទៀតនេះអត់តាន់បើកទេមិនគូទៀតនេះសិតស្បែកជើងនេះយល់ទេសិតស្បែកជើងអត់តាន់បើកទេញោមចង់ព្រមានមនុស្សដែលថាគេអួតអឺមនុស្សដែលមើងងាយគេយល់ទេខ្ញុំគ្រាន់តែចង់បង្ហាញនេះឲ្យបងប្អូនមីមួយថាឲ្យវាបានឃើញហើយនឹងមីអ្នកចំណែនញោមកុំចំណែនក្តីសុខញោមណាបើចំណែនខំប្រឹងយល់ទេខំប្រឹងសួរថាអីមីមួយនេះទៅស្រុកគេទៅអីមិនមែនយកលុយ2000ដុល្លារមកអង្គុយចាយទេយល់ទេចាតក្រន់ទេចានៅស្រុកប្រាំងចាតក្រន់ទេយល់អត់កុំមើងងាយអញវាយបែកក្តិតខំណាបងប្អូនខំណាចាទីឥឡូវខ្ញុំចេញទៅ shopping ទៀតមុននឹងចេញទៅ shopping មកម៉ាស់ល្អមែនទេតោះខ្ញុំប្រម៉ូសិនឲ្យចាខ្ញុំប្រម៉ូសិនឲ្យបងប្អូនខ្ញុំប្រម៉ូសិនឲ្យចុច share ម្នាក់3ដងចុច like 21 share ម្នាក់3ដងណាខ្ញុំដាក់ឲ្យគេនឹងដូចចែក free ងាប់ហើយមីកអូនអញទិញរបស់អស់រាប់ម៉ឺនដុល្លារអញលក់ថ្ងៃនឹងខាត់មួយថ្ងៃក៏អត់ខ្វល់ទេយល់ទេថ្ងៃនឹងសំណងប្រាប់បងប្អូនអស់គ្នាខ្ញុំដាក់ឲ្យខាត់មួយថ្ងៃពេញចិត្តទេឈុត55ដុល្លារថ្ងៃនឹងឲ្យខាត់មួយថ្ងៃក៏ដូរបងប្អូនឆ្នាំថ្មី share បងប្អូនឲ្យឡើង 2K ខ្ញុំដាក់ឲ្យបងប្អូនថ្ងៃនឹងខ្ញុំខាត់ឲ្យមួយថ្ងៃចាអូនក្តីសុខណាក៏ចង់បានដែរអូនសៀអូនចុច like ផេក share ថ្ងៃនឹងចង់បានឈុត55អត់ខ្ញុំសួរចង់បានឈុត55ប្រមាណមកថ្ងៃនេះខ្ញុំដាក់ឲ្យខាត់មួយថ្ងៃខ្ញុំមកដែរដាក់លាយទេត្រូវអប់មុខខ្ញុំប៉កែណាអប់មុខខ្ញុំមក170ខ្ញុំមកដាក់លាយត្រូវអត់ថ្ងៃនេះខ្ញុំដាក់ឲ្យតោះសៀបងប្អូនបងប្អូនណាចង់បានឈុតមុខបាត់មុនអត់ចេះកុហកស្រាប់តែច្បាស់ណាចង់ស្អាតចាំតម្លាក់លេខបើមិនចង់ស្អាតកុំតម្លាក់លេខចាបារាំងមានលក់បងនៅបារាំងមានលក់ណាបងប្អូនចាចង់ស្អាតចាំតម្លាក់លេខចង់បានមុខចេះហ៎ចង់បានហ៎តម្លាក់លេខណាឈុត55ដុល្លារថ្ងៃនឹងខ្ញុំធ្វើខាត់ឲ្យមួយថ្ងៃខ្ញុំក្តៅខ្ញុំចេះអ៊ុយសេណាចាឈុត